សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នានៅក្នុងថ្ងៃនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានមួយចង់បង្ហាញនិងជម្រាបជូនដល់ប្រិយមិត្តដែលអត្ថបទព័ត៌មាននេះមានចំណងជើងថាទីបំផុត Short Film រឿងរ៉ាវស្នេហាពិតអ្នកនាងសុខសមាវតីនិងកីឡាកររូបសង្ហា Liva Head បានចេញហើយកំសត់ណាស់សម្ពាធខ្លាំងពីអ្នកជំនាញដោយសារតែពាក្យស្នេហាខុសវ័យរឿងរ៉ាវស្នេហាពិតរបស់តារាសម្ដែងនិងពិធីចាស់ពិធីការនីអ្នកនាងសុខសមាវតីជាមួយនឹងកីឡាករបាល់ទាត់រូបសង្ហាលោក Liva Head ខ្សែការពាររបស់ក្លឹបបឹងកេតត្រូវយកមកផលិតចេញជាសាច់រឿង Short Film ដែលដឹកនាំសម្ដែងលោកចាស់ល្បីឈ្មោះលោកខុនចាស់លោកខុនធីរិតហៅកាត់ថារិតអូមេហ្គានិងលោកអិនរិទ្ធិចិត្តចាស់បទនេះផងដែរមានចំណងជើងថាអរគុណដែលទុកអូនជាមនុស្សសំខាន់ដែលជាការបកស្រាយដល់លោកម៉ៅហាជីនិងកញ្ញាសិរិកាដែលនិយាយពីស្នេហាពិតរបស់អ្នកនាងសុកសមាវតីនិងលោកលីវ៉ាហេតដែលបានលោកស្នេហ៍ស្គាល់គ្នាដំបូងតាមរយៈការថតរឿងរួមគ្នានិងជាពិសេសភាពជឿចាប់សម្ពាធពីមជ្ឈដ្ឋាននានាជុំវិញខ្លួនក្រោមពាក្យថាខាងស្រីមានវ័យច្រើនជាងប៉ុន្តែទោះជាវេលាកន្លងបានទទួលរងនៅការជឿចាប់ឬនៅបាត់បង់ស្នាមញញឹមយ៉ាងណាក៏ដោយក៏ពួកគេទាំងពីរនៅតែតស៊ូព្យាយាមប្រឈមមុខនៅរាល់ឧបសគ្គទាំងឡាយដើម្បីរក្សាចំណងស្នេហ៍រហូតមកដល់សព្វថ្ងៃចា៎នេះគឺជាអត្តវត្តព័ត៌មានមួយដែលតាក់ទងទៅនឹងចា៎short film រឿងរ៉ាវស្នេហាពិតអ្នកនាងសុកសមាវតីនិងកីឡារូបសង្ហា Liva Head បានចេញហើយកំសត់ណាស់សម្ពាធខ្លាំងពីអ្នកជំនាញដោយសារតែពាក្យស្នេហ៍ខុសវ័យចា៎នេះខ្ញុំសូមបញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយសូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែតាមដាននៅព័ត៌មាននិងវីដេអូរបស់នាងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like and Share Channel របស់នាងខ្ញុំដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូម